ដំណើរការនៃការសាងសង់ស្ពានអាកាសព្រះមុនីវងនៅចំណុចប្រសពចំណុចជួរក្បាលថ្នល់មកដល់ពេលនេះបើតាមការបញ្ជាក់ពីមន្ទីរសាធារណការនិងដឹកជញ្ជូនដំណើរការការដ្ឋានគឺបាននឹងកំពុងខួងគ្រឹះសសរចំនួន260ដំណើរការនៅលើមហាវិថីសម្ដេចតេជោដែលហៅថាផ្លូវ60ម៉ែត្រនិងនៅលើមហាវិថីព្រះមុនីវង ការដ្ឋានបដិបិនីបាននឹងកំពុងដំណើរការខួងនៅសសរគ្រឹះបានសម្រេចលទ្ធផលប្រមាណជាជាង10%ហើយបតាមន្ត្រីនៃមន្ទីរសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគម្រោងសាងសង់ស្ពានអាកាសព្រះមុនីវងនេះបច្ចុប្បន្នក្រុមហ៊ុនសាងសង់កំពុងតែខួងគ្រឹះទាំងអស់មានចំនួន219ដំបូលដើមហើយបញ្ចប់នៅការខួងគ្រឹះនឹងចាក់បេតុងបានប្រមាណ23ដើមហើយ ចំពោះមុខគឺការដ្ឋានបាននឹងកំពុងដំណើរការនៅលើមហាវិថីសម្ដេចតេជោហ៊ុនសែនដែលហៅថាផ្លូវ60ម៉ែត្រនៅតំបន់អិន1បានខួងរួចរាល់ចំនួន22ដើមនិងនៅតំបន់អិន2កំពុងរៀបចំដំណើរការការដ្ឋានខួងគ្រឹះបន្តសម្រាប់ការដ្ឋាននៅលើមហាវិថីព្រះមុនីវងដែលនៅក្នុងមូលដ្ឋានខណ្ឌចំការមនក្រុមបច្ចេកទេសបានកំណត់ជាតំបន់ អិន3 ដែលក្រុមបច្ចេកទេសបាននឹងកំពុងធ្វើការខួងគ្រឹះចំនួន 3 សសរហើយ ដោយឡែកនៅលើផ្លូវលេខ 271 ដែលជាមហាវិថីកងយុទ្ធពលខេមរៈភូមិន្ទមិនទាន់មានដំណើរការការដ្ឋាននៅឡើយទេដោយសារតែកំណត់ផ្លូវនេះមានភាពមមាញឹកនៅក្នុងការធ្វើដំណើរនិងមានលំហូរចរាចរទៅមកច្រើនការសាងសង់ស្ពានអាកាសព្រះមុនីវងគឺជាស្ពានអាកាសដំបូងគេនៅកម្ពុជាដែលមានរង្វង់មូលពីរជាន់មួយជាន់នៅផ្ទាល់ដីនិងមួយជាន់ទៀតនៅលើអាកាស ការសាងសង់ស្ពានអាកាសព្រះមុនីវងគឺដើម្បីសម្រួលការធ្វើចរាចរក្នុងរាជធានីភ្នំពេញដែលមានកំណើនយានយន្តនិងការធ្វើចរាចរកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំស្ពានអាកាសព្រះមុនីវងនេះសាងសង់នៅចំណុចប្រសព្វរវាងមហាវិថីសម្ដេចតេជោហ៊ុនសែនមហាវិថីព្រះមុនីវងមហាវិថីកងយុទ្ធពលខេមរៈភូមិន្ទដែលស្ថិតនៅក្នុងមូលដ្ឋានខណ្ឌចំការមននិងខណ្ឌមានជ័យស្ពានអាកាសនេះដំណើរការសាងសង់ដោយក្រុមហ៊ុនវិនិយោគ ទុនអនិកជនកម្ពុជា OCIC នឹងក្រុងចំណាយថវិការប្រមាណជាជាង36លានដុល្លារសហរដ្ឋអាមេរិកចំពោះរយៈពេលនៃការសាងសង់និងប្រើពេលប្រមាណជា36ខែបាទខ្ញុំឆ្លងកាត់តាមនឹងរាល់ថ្ងៃកាលពីអត់ទាន់មានស្ពានអាកាសហ្មងអត់សូវពិបាកប៉ុន្មានទេរឿងស្ទះតែកន្លែងស្តុបបន្តិចទេវាបានធ្វើដំណើរការបានទៅរលូនឥឡូវដល់ពេលយើងសាងសង់ស្ពានបុកគ្រឹះថ្មីអញ្ចឹងគឺរឿងស្ទះបងប្អូន បាទសារាចរបន្តិចបាទបាទគេធ្វើស្ពានអាកាសហើយដល់ពេលមានដំបូងមូលនៅខាងលើផ្លូវអាកាសហ្នឹងហើយជាដំណើរការនោះបានជារល់រលូនហើយរាជរដ្ឋាភិបាលគាត់សាងសង់បានជាឲ្យអ្នកជាពលរដ្ឋគាត់ធ្វើដំណើរបានច្រើនអញ្ចឹងបានស្ពានច្រើនអញ្ចឹងគាត់ធ្វើដំណើរក៏បានទៅល្អប្រសើរដែរណាចង់ឲ្យគាត់រាជរដ្ឋាភិបាលគាត់ធ្វើបានច្រើនកន្លែងគូ ស្រុកទេសយើងក៏រីកចម្រើនបាទរំបាបងព្រោះដោយសារផ្លូវវាស្ទះច្រើនដល់ពេលឥឡូវបានសម្ដេចជួយធ្វើស្ពានធ្វើអីហ្នឹងទៅបានវាល្អប្រសើរឡើងវិញសូមអរគុណដល់សន្តិភាពពិសេសសម្ដេចឪពុកបានគាត់ជួយធ្វើស្ពានធ្វើអីតាមផ្លូវតាមផ្លូវនានានេះសូមអរគុណដល់ឪពុកសម្ដេចឲ្យមានជួននៅយុវែង បាទដល់ពេលនោះផ្លូវវាល្អបងតើណាក៏អត់សូវស្ទះដែរដល់អញ្ចឹងបានគាត់ជួយធ្វើផ្លូវឲ្យបានច្រើនអញ្ចឹងគឺល្អណាស់បាទអរគុណដល់សម្ដេចហ្នឹងបានគាត់បានជួយទ្រាំទ្រគាត់100%ហ្មងបាទបាទហ្នឹងហើយខ្ញុំសូមសនំពរឲ្យពុកគាត់ជួយធ្វើស្ពានឲ្យបានច្រើនតាមផ្លូវដែលស្ទះនានាហ្នឹងសូមឲ្យគាត់ជួយឲ្យបានច្រើនតិចកុំឲ្យផ្លូវវាស្ទះច្រើនណា គម្រោងស្ពានអាកាសព្រះមុនីវងបានសាងសង់ផ្លូវផ្ទាល់ដីដែលមានរង្វង់មូលបែងចែកទិសនិងផ្លូវតភ្ជាប់រវាងមហាវិថីព្រះមុនីវងមហាវិថីសម្ដេចតេជោហ៊ុនសែនវិថីកងយុទ្ធពលខេមរៈភូមិន្ទឆ្ពោះទៅស្ពានព្រះមុនីវងឡើងទៅតំបន់ច្បារអំពៅនិងផ្លូវជាតិលេខ2ទៅតំបន់ចាក់អង្រែបន្ទាប់មកការដ្ឋាននិងសាងសង់ស្ពានអាកាសចំនួន2ជាន់ដែលស្ពានអាកាសជាន់ទី1គឺជារង្វង់មូលនៅត្រង់ចំណុចប្រសព ដែលបំបែកខ្នែងជាបួនទិសផ្សេងគ្នាទៅកាន់មហាវិថីសម្ដេចតេជោហ៊ុនសែនទៅកាន់ស្ពានព្រះមុនីវងទៅកាន់មហាវិថីព្រះមុនីវងនិងវិថីកងយុទ្ធពលខេមរៈភូមិន្ទស្ពានអាកាស
ទីពីរដែលជាជាន់ទី2គឺជាផ្លូវទ្វេទិសមានទិសដៅសម្រាប់ទៅមករវាងមហាវិថីព្រះមនីវងនិងមហាវិថីសម្ដេចតេជោហ៊ុនសែនក្រៅពីស្ពានអាកាសព្រះមនីវងរដ្ឋបាលរាជធានីភ្នំពេញក៏បានបើកការដ្ឋានរួចរាល់ហើយផងដែរនិងត្រៀមដំណើរការសាងសង់នៅស្ពានអាកាសមួយកន្លែងទៀតនៅចំណុចប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីជាមួយនឹងមហាវិថីសម្ដេចចៅវៀវាំងវរៈវៀងជ័យអធិបតីស្រឹមគៀកុងសំអល ដែលហៅថាផ្លូវ2004នៅក្នុងមូលដ្ឋានខណ្ឌពោធិ៍សែនជ័យបច្ចុប្បន្ននៅក្នុងរាជធានីភ្នំពេញមានស្ពានអាកាសចំនួន6ដែលសាងសង់រួចរាល់និងបាននឹងកំពុងប្រើប្រាស់ស្ពានអាកាសទាំងនោះមានដូចជាស្ពានអាកាសក្បាលថ្នល់ស្ពានអាកាស7មករាស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាស5មករាស្ពានអាកាសមិត្តភាពកម្ពុជាចិនដែលហៅថាស្ពានអាកាសផ្សារដីហុយនិងស្ពានអាកាសចោមចៅ ក្រៅពីស្ពានអាកាសទាំងអស់នេះនៅមានស្ពានអាកាសមួយទៀតដែលបាននឹងកំពុងដំណើរការសាងសង់ជិតរួចរាល់ហើយផងដែរនោះគឺស្ពានអាកាសនៅតំបន់ផ្លូវជាតិលេខ5តំបន់ឃ្លាំងសាំងឫស្សីកែវខ្ញុំប្រាក់វណ្ដារាយការណ៍ពីការដ្ឋានសាងសង់ស្ពានអាកាសព្រះមុនីវង្ស